នេះខ្ញុំកែវសេចក្តីសំជុំកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃច័ន្ទ 6ខែចែកឆ្នាំបកអតសកពុរសករាជ2567ត្រូវនៅថ្ងៃទី12ខែមេសាគ្រិស្តសករាជ2018លោកដានីយ៉ែលអ្នកស្ដាប់ជាទីមេត្រីក្នុងកັບសាររបស់យើងខ្ញុំថ្ងៃនេះលោកដានីយ៉ែលបានស្ដាប់នាទី សិភៅអង្គការជាណែអានដែលលោកសានស្វិតតាមដោយប្រវត្តិថ្ងៃ15មេសា1965ជូនដល់កញ្ញាសវណ្ណភូមិតមកមាននាទីតន្ត្រីប្រចាំថ្ងៃនាទីខ្មែរអើយក្រោកឡើងរៀបរៀងដោយលោកជាតិហងសាបន្តមកទៀតមាននាទីនិទានស្រីហិតតបតេរបស់លោកគ្រូប៉ាងខាត់រៀបរៀងដោយលោកសានស្វិតរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដល់នាទីតើខ្មែរក៏រៀនមេរៀនអ្វីពីអតីតកាលរៀបរៀងដោយលោកនួនសុខវែង ចាជាបឋមនេះសូមអញ្ជើញលោកនាងស្ដាប់នាទីសិភើអង្គការជាណែនុបនិពន្ធដោយអ្នកស្រីគឹមធីអួយហើយយីទៀងនិងអានជួននៅលោកសានសវិតចាសូមអញ្ជើញស្ដាប់ដល់មេត្រីភាព រៀបចូលលោកនាងមានស្ដាប់ជាទីគោរពប្រាប់ថ្ងៃនេះគឺថ្ងៃ 17 មេសាឆ្នាំ 2017 កាលពី 42 ឆ្នាំមុនថ្ងៃដដែលនេះបានក្លាយទៅជាថ្ងៃប្រវត្តិសាស្ត្រនៃសោកនាដកម្មខ្មែរខ្ញុំសូមបន្តអានសៀវភៅរបស់លោកយាយទៀងឈ្មោះអង្ការជាណូណានេះគឺជាលើកដំបូងសម្រាប់ខ្ញុំបាទដែរដែលបានអានសៀវភៅនេះ ដូច្នេះយើងមកស្ដាប់រឿងជាមួយគ្នាបាទថាតើខ្មែរយើងចាញ់កលអង្ការខ្លាំងប៉ុណ្ណាហើយអង្ការហ្នឹងគឺជាណាមែនទែនបាទសូមជួយស្ដាប់បាទយើងចូលដល់ជំពូកទី 8 ហេតុដូចម្ដេចបានជាមានព្រឹត្តិការណ៍ថ្ងៃ 17 មេសា 1975 ក្នុងឆ្នាំ 1974 1975 សង្គ្រាមកាន់តែឆេះខ្លាំងឡើងរាជខ្មែរអ្នកស្រែចម្ការត្រូវខ្មាំងសម្លាប់កំចាយគ្មានត្រាប្រណីដូច្នេះត្រូវតែនាំគ្រួសាររត់ភៀសខ្លួនចូលកាន់ទីក្រុងជ្រោកសំណាក់ច្រើនអេតកេណានីមូលហេតុនេះបណ្ដាលឲ្យមានការខ្វះស្បៀងអាហារបានចោតឡើងយ៉ាងខ្លាំង ម្យ៉ាងវិញទៀតរាជខ្មែរអ្នកស្រែចម្ការមានធ្លាប់រស់នៅជាងទៀតចង្អល់ចិនក៏លើគ្នានិងអត់ការងារធ្វើយ៉ាងនេះកំពុងធុញថប់ធុញទ្រាន់ជិនណាយនឹងសង្គ្រាមស្រាប់តែទទួលបានព័ត៌មានច្បាស់ការគួរឲ្យកក់ក្ដៅគួរឲ្យមានសង្ឃឹមមកថាតាមរយៈប្រទេស លោកឡុងបូរ៉េតជារដ្ឋមន្ត្រីទី1នៃរដ្ឋាភិបាលសាធារណរដ្ឋខ្មែរក៏ចាប់ផ្ដើមចាត់តាំងគណៈកម្មាធិការពិសេសមួយមានសមាជិក 13 នាក់គឺ 1. អូដាំសណៃសូកាំខុយប្រធានរដ្ឋសភា 2. លោកអឹងប៊ុនហាវប្រធានរដ្ឋសភា 3. លោកឡុងបូរ៉េតនាយករដ្ឋមន្ត្រី 4. លោកហុងធុនហាអបនាយករដ្ឋមន្ត្រី 5. អូដាំសណៃសុទ្ធសាខនអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិនិងនាយសេនាធិការដ្ឋានកងទ័ពជាតិ 6. លោកប៉ាន់សុធីអបនាយករដ្ឋមន្ត្រី 7. លោកឡុងបុតតារដ្ឋមន្ត្រី 8. លោកថោងលឹមហួងរដ្ឋមន្ត្រី 9. លោកកំរេតរដ្ឋមន្ត្រី 10. អូដាំសណៃលន់នុន 11. អូដាំសណៃ លេសកូសែម 12. លោកគឹមងួនត្រាចទេសាភិបាលធនាគារជាតិកម្ពុជា 13. អដាមនេវីវងសរិនឌីកំពុងរៀបចំកិច្ចការជាមួយគូបដិបកគឺសម្តេចសៀនុនិងលោកខៀវសំផនដើម្បីបញ្ចប់សង្គ្រាម
ប្រទេសអាស៊ានជាមិត្តឲ្យយោបល់ថាបើលោកសេនាប្រមុខស្ថិតនៅក្នុងប្រទេសកម្ពុជាដដែលកិច្ចការពិភាក្សានេះនឹងអាចមានឧបសគ្គរារាំងមិនឲ្យបានប្រព្រឹត្តទៅកើតដូច្នេះឧត្តមសេនីយ៍សូកម្មខុយឧត្តមសេនីយ៍សក់សុទ្ធសខនលោកអឹងប៊ុនហាវលោកឡុងបូរ៉េនិងលោកហងធុនហៈស្ម័គ្រចិត្តនាំពាក្យនាំយោបល់របស់គណៈកម្មាធិការបន្តអំណាចដើម្បីរាយការណ៍ ជំរាបលោកសេនាប្រមុខលន់នល់ព្រមទាំងស្នើសុំឲ្យលោកថយចាកចេញពីស្រុកខ្មែរដើម្បីទៅព្យាបាលរោគឯបរទេសសិនលោកសេនាប្រមុខលន់នល់កាំងមាត់សឹងរោគពាក្យឆ្លៃឆ្លងមិនរួចតាមយោបល់របស់លោកលោកយល់ច្បាស់ណាស់ថាភ្លើងសង្គ្រាមនៅកំពុងឆេះគគុកពេញប្រទេសខ្មែរគឺបណ្ដាលមកពីពួកអាខ្មិល វាមានបំណងបដូមុខប្រទេសកម្ពុជាឲ្យខ្លាយទៅជាប្រទេសរណបរបស់វាបើវាលេបបានទឹកដីកម្ពុជាវានឹងកសាងកម្ពុជាមួយថ្មីលើគំនោផេះគំនោឆ្អឹងរបស់រាជខ្មែរយ៉ាងពិតប្រាកដប៉ុន្តែលោកនឹកគិតថាគួរឲ្យចម្លែកគួរឲ្យឆ្ងល់ណាស់ព្រោះតាមព័ត៌មានច្បាស់ការរាយការណ៍មកថាតាំងពីចុងឆ្នាំ 1973ក្នុងសមរភូមិនីមួយៗ គេឃើញតែទាហាននិងយោធាជាតិខ្មែរស្លាប់គោលើគ្នាគ្មានឃើញខ្មោចបូរដោយពីមុនទៀតឡើយម្យ៉ាងវិញទៀតរោគាពីតកំពុងតែយាយីរូបលោកលោកមិនអាចបំពេញភារកិច្ចករណីកិច្ចបម្រើជាតិឲ្យបានពេញលេងទេពេលនោះលោកអង្គុយគិតសញ្ជឹងមួយសន្ទុះធំដើម្បីប្រទេសជាតិលោកសម្រេចចិត្តយល់ព្រមតាមសេចក្តីស្នើនោះ លោកត្រូវតែផ្សងព្រេងចាកចេញចោលមាតុភូមិជាទីស្រឡាញ់គួរឲ្យសោកស្ដាយលោកខ្វល់សែនខ្វល់ពីអនាគតនៃប្រទេសនិងប្រជាជនខ្មែរឡាក់លោកសេនាប្រមុខចេញដំណើរទៅកាន់សហរដ្ឋអាមេរិកនៅថ្ងៃទី1មេសាឆ្នាំ1975មើលចុះគ្រប់ៗបេសកកម្មរបស់លោកសេនាប្រមុខលន់នល់លោកធ្វើឡើងដោយពេញកិត្តិយសថ្លៃថ្នូរនិងសមហេតុសមផលជានិច្ច ស្រីអូកាណូយួនហាណយនិងខ្មែរអាយ៉ងយួនដែលជាសមាជិកគណៈបកប្រជាជនបដិវត្តន៍ខ្មែរគឺអតីតខ្មែរយេមិញមានហេងសំរិនហ៊ុនសែនជាស៊ីមជាដើមលោតកញ្ឆក់យកជ័យជំនះនៅថ្ងៃ 17 មេសា1975ភ្លាមពួកវាកែទម្រង់ប្រទេសកម្ពុជាឲ្យក្លាយទៅជាលានមរណៈដ៏ធំធេង ដើម្បីលាក់បំបាំងដើម្បីបំផិនមតិអន្តរជាតិនិងរាជខ្មែរវាបង្កើតឈ្មោះដល់ចម្លែកនេះគឺអង្គការអនាមិកដែលជាមេបញ្ជាការយ៉ាងងងឹតអន្ធការមើលចុះក្នុងនាមអង្គការផ្សាយតាមវិទ្យុនៅរដ្ឋធានីភ្នំពេញនៅល្ងាចថ្ងៃទី 17មេសា1975វានិយាយច្រំដែលគួរឲ្យធុញទ្រាន់ថាជ័យជំនះថ្ងៃទី 17មេសា1975នេះ មិនមែនបានមកដោយសារការចរចាទេគឺបានដោយការដណ្ដើមដោយអាវុធរបស់កងកម្លាំងប្រដាប់អាវុធរបស់យើងកាលនោះខ្មែរគ្រប់គ្រប់គ្នាឮដែរប៉ុន្តែអ្នកខ្លះមិនសូវយកចិត្តទុកដាក់តាមដានព្រឹត្តិការណ៍បានជាពេលនោះយើងមិនសូវយល់ន័យនេះឡើយមើលចុះអង្គការអនាមិកដែលអត់រូបអត់រាងហើយមានតែឈ្មោះដូចបិសាចនេះតើហេតុអ្វីក៏វាមានឥទ្ធិពលខ្លាំងក្លាគួរឲ្យចម្លែកម្ល៉េះ សូមឆ្លើយបញ្ជាក់បំភ្លឺជំរាបបងប្អូនខ្មែរថាព្រោះមានបូដោយជាច្រើនម៉ឺននាក់ដែលជាកម្លាំងអមតៈដ៏មុតស្វិតស្វាញត្រៀមខ្លួនជាស្រេចរងចាំផ្ដល់កម្លាំងសម្ងាត់ឲ្យអង្គការវិបត្តិនៅភ្នំពេញក្រោយព្រឹត្តិការណ៍ថ្ងៃ 17 មេសា1975ភ្នំពេញជារដ្ឋធានីនៃប្រទេសកម្ពុជាផ្លូវជាតិលេខ1ចងភ្ជាប់រដ្ឋធានីភ្នំពេញ ទៅរដ្ឋធានីប្រៃនគរសៃគងឬក្រុងហូជីមិញផ្លូវជាតិលេខ5ចងភ្ជាប់រដ្ឋធានីភ្នំពេញទៅស្រុកអូជ្រៅកាត់តាមខេត្តកំពង់ឆ្នាំងពោធិ៍សាត់និងបាត់ដំបងនៅខាងកើតរដ្ឋធានីភ្នំពេញមានទន្លេមួយយ៉ាងធំហៅថាទន្លេបួនមុខចតុមុខកប៉ាល់តូចល្មមអាចបើកបរជាហូរហែរហូតដល់ឆ្នាំ 1975 ភ្នំពេញជារដ្ឋធានីរៀបចំទាន់សម័យទំនើបមានប្រជាជនចំនួន 60,000នាក់ភាគច្រើនជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក្នុងរយៈពេល 5 ឆ្នាំដោយសារសង្គ្រាមរាជខ្មែរអ្នកស្រែចម្ការភ័យខ្លាច
ក៏នាំគ្រួសាររត់ចូលមកកាន់ទីក្រុងភ្នំពេញយ៉ាងច្រើនលើសលប់នៅឆ្នាំ1975ប្រជាជនមានចំនួនជាង3លាននាក់វិបត្តិនៃស្បៀងអាហារបានចោទឡើងគួរឲ្យបារម្ភក្រៃលែងសហរដ្ឋអាមេរិកជួយផ្តល់ជំនួយមនុស្សធម៌ជាគ្រឿងឧបភោគបរិភោគចំនួន2-3ទៅ4ម៉ឺនតោនក្នុងមួយខែ ពីឬ3ថ្ងៃមុនព្រឹត្តិការណ៍15មេសា1975អ្នកស្រុកក្នុងរដ្ឋធានីភ្នំពេញទាំងអស់មានការជ្រួលច្របល់ភ័យតក់ស្លុតអស់សង្ឃឹមប្របានទទួលព័ត៌មានដោយច្បាស់ការមកថាលោកសេនាប្រមុខលន់នល់បានចាកចេញពីប្រទេសខ្មែរទៅហើយកិច្ចការរដ្ឋទាំងមូលត្រូវតែធ្លាក់ទៅក្នុងកណ្ដាប់ដៃពួកនាម៉ឺនដែលភាគច្រើនជាពួកពុករលួយនិងខ្វះសមត្ថភាព ពេលនោះខ្មាំងបាញ់កំភ្លើងបំផ្លោងស្រោចលើរដ្ឋធានីដោយរន្ទះអ្នកស្រុកអន្ទះសាចង់ដឹងលទ្ធផលនៃការពិភាក្សារវាងសាធារណរដ្ឋខ្មែរសម្តេចសៀនុនិងលោកឃ្យូសំផនស្រាប់តែនៅថ្ងៃទី17មេសា1975ម៉ោង7កន្លះមានដំណឹងបន្តមកទៀតថាមានចៅហ្វាយថ្មីចូលមកគ្រប់គ្រងប្រទេសកម្ពុជាហើយគ្រប់គ្រប់គ្នាយល់ច្រឡំ ស្មានតែកិច្ចចរចាបានសម្រេចដោយថ្វាយអំណាចដល់សម្តេចឪលោកអាចយាងត្រឡប់មកគ្រប់គ្រងរាជខ្មែរឡើងវិញហើយប្រសើរណាស់ប្រសើរណាស់ពេលនោះរាជខ្មែរអន្តេសាអង្គុយភ័យផងអផងព្រោះមិនដឹងថាដំណឹងនេះពិតឬមិនពិតទេកំពុងមើលផ្លូវសម្តេចឪស្រាប់តែមានការត្រេកអរដោយក្រឡេកឃើញមនុស្សម្នាក់មុខមូលមាំស្លៀកពាក់ខ្មៅគ្មានអាវុធ ដើមមុខគេយ៉ាងស្វាហាប់មានយុវជនក្មេងៗចំនួនជាង200នាក់ស្លៀកពាក់ខ្មៅគ្មានអាវុធដើរតាមក្រោយហើយជាក្បួនលើចិញ្ចើមថ្នល់តម្រង់ទៅកាន់សន្តាគារលើភ្នំដែលមានកងទ័ពរត់ក្រោះជាច្រើនរយនាក់នៅទីនោះត្រៀមខ្លួនរងចាំទប់ទល់នឹងខ្មាំងកងទ័ពរត់ក្រោះក៏រែកឃើញមនុស្សចម្លែកមកដល់ក៏លោតចុះពីរត់ក្រោះរត់ស្រមកជួបជជែកគ្នាមួយសន្ទុះ ស្រាប់តែលោតអោបគ្នាបង្ហាញនៅសេចក្តីត្រេកអរជាអណិតដោយជឿតាមសម្ដីអ្នកក្លាហាននេះប្រាប់ថាសង្គ្រាមចប់ត្រឹមនេះហើយមនុស្សចម្លែកក៏ឡើងលើរថក្រោះមួយគ្រឿងលើកដៃធ្វើសញ្ញាចេញបញ្ជាឲ្យដឹកនាំគាត់ទៅកាន់ទីក្រុងភ្នំពេញរួចទៅកាន់គ្រប់ទីកន្លែងដែលមានតបយ៉ាងច្រើនដាក់ខ្សែត្រៀមរងចាំទប់ទល់នឹងខ្មាំងពេលទៅដល់សមរភូមិនីមួយៗអ្នកក្លាហានដល់ចម្លែកនេះ លោតចុះពីរថក្រោះដើរតែម្នាក់ឯងគ្មានអាវុធរួចលើកដៃជាសញ្ញាបញ្ជាឲ្យកងទ័ពទាំងអស់ដាក់អាវុធព្រមទាំងនិយាយបញ្ជាក់តែពាក្យដដែលថាសង្គ្រាមចប់ហើយសង្គ្រាមចប់ហើយចំណែកប្រជាជនខ្មែរនិងបរទេសដែលបានឃើញមនុស្សជាង200នាក់ដល់ក្លាហានដែលចូលសមរភូមិគ្មានអាវុធយ៉ាងនេះមានភាគច្រើនស្មានថាជាគណៈប្រតិភូរបស់សម្ដេចឬខ្មែរក្រហមចូលមកចរចាជាមួយនាម៉ឺន បន្តអំណាចពីលោកលន់នល់ឡាកំពុងសម្លឹងភ្លឹកនឹកស្មានស្មានយ៉ាងនេះពេលជាមួយគ្នាស្រាប់តែឃើញមានឡានជីបពីរគ្រឿងបយឺតៗមានមេខ្មែរក្រហមប្រាំបីនាក់ជិះក្នុងឡាននោះឡាននោះដោតតង់ពណ៌ក្រហមនិងខៀវមានរូបខ្វែងជើងក្អែកនៅពីលើមានយោធាខ្មែរក្រហមក្មេងៗអាយុមិនលើសពី15ឆ្នាំចំនួន300នាក់ ស្លៀកពាក់ខ្មៅពាក់ស្បែកជើងធ្វើពីកៅស៊ូកងឡានតាមហូជីមិញជុំវិញចង្កេះភួរក្របែកចិនរ៉ូណេងរ៉ូណាល់ធុនបេការ៉ង់អាកាក្រងសេតពាក់ឈៀងក្របកំភ្លើងពេញដើមទ្រូងពួកយោធាក្មេងៗនេះដើរតាមក្រោយឡានជីបពីរគ្រឿងនោះចូលមកយ៉ាងស្ងប់ស្ងៀមមើលទៅដូចជាអស់កម្លាំងណាស់ទៅហើយក្រុមនេះខុសស្រឡះពីក្រុមមុនៗ ដូច្នេះតើក្រុមនេះចេញមកពីប្រភពណាពីមជ្ឈដ្ឋានណាក្រោយបន្តិចមកទើបមានព័ត៌មានមកថាមនុស្សក្លាហានដល់ចម្លែកនោះគឺលោកអដាមសេនីហែមកេតដារាជាកូនរបស់លោកហែមកេតសនារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអដាមសេនីហែមកេតដារាធ្វើតាមបញ្ជាលោកលន់នុនប្អូនបង្កើតលោកលន់នុលដើរបញ្ជាឲ្យទាហានគ្រប់គ្រប់សមរភូមិដាក់អាវុធព្រមទាំងនិយាយតែឃ្លាដដែលៗថា សង្គ្រាមចប់ហើយសង្គ្រាមចប់ហើយក្រុមលោកលន់នុនលៃលោកឲ្យតន់ខ្យល់មួយរយៈពេលសិនប៉ុន្តែគួរឲ្យស្ដាយណាស់
ដែលអស់លោកទាំងនេះមានបានរៀនសូត្រខាងផ្នែកសង្គ្រាមឲ្យដឹងតលទៅសោះថាពួកឈ្នះពេលនេះជាក្រុមអាចកំបាំងវាកញ្ឆក់យកជ័យជំនះវាពួនលាក់ខ្លួនក្រោយឈ្មោះអង្ការអនាមិកប្រើជាហោខ្មែរក្រហមនោះទេមកដល់កន្លះថ្ងៃដដែលលោកហែមគេតារានិងយុវជនជាង 200 เนี่ยមកដល់ក្រសួងឃោសនាការមុនគេទាំងអស់លោកឆ្លេឆ្លាដោយចាត់ទុកខ្លួនថាជាមេបញ្ជាការដែលយល់ច្រឡំធ្ងន់ទៅលើពួកខ្មែរក្រហមទាំងនោះថាជាមនុស្សប្រិយមិនចេះដល់ក្រុមអញទេពេលនេះក្រុមអញយកគ្រាប់យកគួររេឲ្យតាន់ខ្យល់មួយពេលសិនវាចាស់លោកតែងដំណើរថាចេះឯងឲ្យក្រែងចេះគេនៅថ្ងៃទី 17 មេសានេះវិទ្យុកម្ពុជាសំងំស្ងៀមឈឹងតាំងពីព្រលឹមលោកដល់ម៉ោង10ទៅលឺសំឡេងសម្ដេចព្រះសង្ឃរាជហូតតាតផ្សាយអំពីរឿងរៀងខ្លួនសង្គ្រាមចាប់ត្រឹមនឹងហើយយើងត្រូវតែបញ្ឈប់ការបង្ហូរឈាមរវាងខ្មែរនិងខ្មែរឡាមួយសន្ទុះទៅលឺសូសំឡេងឧត្តមសេនីយ៍មីស៊ីចនជានាយកការិយាល័យទី3នៃអគ្គបញ្ជាការកងទ័ពខ្មែរ ថ្លែងបញ្ជាបង្គាប់ទៅកងទ័ពគ្រប់ផ្នែកឲ្យដាក់អាវុធចុះប្រកាសចរចាបានបញ្ចប់សង្គ្រាមត្រឹមនេះហើយចំណែករាជអ្នកស្រែចំការអាចវិលត្រឡប់ទៅកាន់ភូមិស្រុកទីលំនៅប្រកបការងារធ្វើស្រែចំការឡើងវិញដូចពីដើមដំណងពីរុស្ស៊ីនៅថ្ងៃដដែលវិទ្យុចាប់ផ្សាយបោកបញ្ឆោតមេបញ្ជាការនិងរដ្ឋមន្ត្រីគ្រប់គ្រប់ក្រសួងដែលមានជាអាចដូចតទៅ ទីនេះវិទ្យុផ្សាយសម្លេងរណសិរ្សរួមរងជាតិកម្ពុជាយើងខ្ញុំនៅរងចាំមិត្តខ្នងមន្ត្រីរដ្ឋមន្ត្រីក្រសួងខោសនាការនៅជាមួយនឹងយើងមានសម្តេចព្រះសង្ឃរាជហួតតាតលោកមីស៊ីចនលោកលន់នុនលោកហែមកេតារាយើងសូមអញ្ជើញរដ្ឋមន្ត្រីគ្រប់គ្រប់ក្រសួងឧត្តមសេនីយ៍ទាំងអស់មកជួបយើងជាបន្តបន្ទាប់ដើម្បីជួយយើងរៀបចំកសាងជាតិលឺដូច្នេះព្រាម នាមមិនចំនួន400នាក់ដែលខ្វះការពិសោធន៍ដោយមោបាំងនោះមានទឹកមុខញញឹមត្រីអរជាក្រៃលែងក៏ស្លៀកពាក់ឯកសណ្ឋានយ៉ាងស្អាតធ្វើដំណើរទៅកាន់មន្ទីរឃោសនាការភ្លាមដែលគ្មាននរណាម្នាក់នឹកភ្នោគគិតថាកំពុងចាញ់បោកខ្មាំងនោះទេក្នុងចំណោមបួនរយនាក់នោះមានឧត្តមសេនីយ៍ឈឹមឈួនលន់នុនប៉ូលីតៃសួនលីតៃសួនឯមេ មេស៊ីចនជាដើមស្លៀកពាក់សំតាមយសស្អាតស្អាតឬលេងតែលោកហែមគេតារានិងយុវជនក្មេងៗជាង200នាក់ចេញដែលស្លៀកពាក់ខ្មៅចំណែកលោកលងបូរ៉េតរដ្ឋមន្ត្រីទី1មកដល់យូជិនគេលោកចំណាយពេលជិតអស់មួយថ្ងៃទៅបានសម្រេចប្រយោធាខ្មែរក្រហមក្មេងៗយាមយ៉ាងម៉ត់ចត់ខិតខំមិនឲ្យលោកដើរទៅកាន់ក្រសួងឃោសនាការ លោកអស់សង្ឃឹមខំតេតតងតម្រឹមមានគេបើកឡានជីបមកទទួលលោកលោកមកដល់ក្រសួនឃោសនាការម៉ោង5 ប្រហែល5រសៀលចំលើពេលដែលវិទ្យុផ្សាយសម្លេងត្រង់ពាក្យមួយឃ្លាដែលនិយាយថាយើងឈ្នះដោយសារកងកម្លាំងប្រដាប់អាវុធស្នេហាជាតិកម្ពុជាគឺយើងឈ្នះដោយអាវុធតែពុំមែនដោយការចរចាទេលោកឡុងបូរ៉េតឮដូច្នោះក៏ធ្លាក់ថ្លើមដុកវិះតែដួលសន្លប់ ខ្មែរអាយ៉ងយួនទេតើលោកក៏ដើរទៅចាប់ដៃអស់លោកវរៈជនគ្រប់គ្រប់គ្នានៅទីនោះពេលទៅចាប់ដៃលោកឧត្តមសេនីយ៍ហែមគេតារាជាចុងក្រោយគេបង្អស់លោកទាំងពីរកាន់ដៃគ្នាយ៉ាងមុំសម្លឹងមុខគ្នាយ៉ាងយូរនៅស្ងៀមគ្រាន់តែបង្ហាញសភាពខាងក្រៅឲ្យយល់ថាអញក៏ឈួតឯងក៏ឈួតមិនគួរអីយើងដើរបញ្ជាឲ្យទៅហ៊ានដាក់អាវុធចុះមុនច្បាំងយ៉ាងនេះឡើយឡាក់ ប្រហែលម៉ោង7ល្ងាចតំណាងអង្គការដឹកនាំឧត្តមសេនីយ៍រដ្ឋមន្ត្រីព្រមទាំងនិស្សិត 200 នាក់ទៅជួបអង្គការគឺនាំយកទៅបាញ់សម្លាប់ចោលខ្ទេចសំបើកវងក្រចកបន្តិចមុនពេលដែលប្រទេសខ្មែរត្រូវធ្លាក់វិនាសហិនហោច 3-4 ថ្ងៃលោកលងបូរ៉េតធ្វើដំណើរទៅកាន់ប្រទេសហ្វីលីពីនជួបលោកសេនាប្រមុខលន់នុលដើម្បីសុំដំបូន្មាននិងយោបល់ លោកវិលត្រឡប់មកកាន់រដ្ឋធានីភ្នំពេញវិញចាំពេលព្រឹកថ្ងៃទី12ខែមេសាឆ្នាំ 1975 គឺជាថ្ងៃដែលលោកឯកអគ្គរដ្ឋទូត John Gunterdin
មកអញ្ជើញលោកឡើងកប៉ាល់ហោះភៀសខ្លួនទៅកាន់សហរដ្ឋអាមេរិកមួយរយៈសិនលោកប្រកាសឲ្យមិនព្រមទៅហើយថែមទាំងឆ្លើយទៅវិញថាខ្ញុំមិនមែនជាអ្នកស៊ីឈ្នួលច្បាំងទេដូច្នេះចម្លែកដល់ទុកជូនលោកឡុងបូរ៉េនោះក៏ត្រូវបានទៅលោកសូកម្មខុយដែលមានវាសនាចាក់ចែងផុតពីគ្រោះថ្នាក់ហើយសំណាក់នៅសហរដ្ឋអាមេរិករហូតដល់សព្វថ្ងៃនេះ เมื่อเจ้าลงบริเวณเชียนยอรัฐมนตรีเจเนจัดแต่งตั้งคณะกรรมาธิการพิเศษดำเนินจ่อจ่าโรคเพลิงบรรจับสงครามในสกมายเมื่อเจ้าอ๋อโลกอดัมสไนคลาเมียนยอลไว้ทั้งอ้อมปีเรื่องสงครามของสกมายกรุ๊ปกรุ๊ปเนี่ยบรรดาครูนจังเบาขมังทวนเจียงทวนซึ่งโรคเปียกขมายเสเสขมิ้นบรรดาครูนไอขมังประมูลยกตัวบังสำหรับเจ้าบ้านอย่างนี้โดยเก็บแบกปุตรีตุ้มอ๋อเทวดาเอ๋ย กูอาโซดอเรียกมาการจุ่มนันนี้นะตาเวียสนาคลายเจียไว้เต้าเมื่อเจ้าเราทั้งไงที่ดับพรมปีเมษามาปันประมวลโรยจัดสปรัมเวลีเมาบุญรัสเซียเมียนลานชิปเจจารันเครื่องดาโอโคสนาซับบาร์บอปีกันไลมวยเต้ากันไลมวยเตี้ยเปียเป็นรัฐเทนีสายเจียดำนังตามเป็นเจียดอดดักนัดอรบออังกาดึงประเจียจนต่างอ้อไอเจงปีรัฐเทนีขนมระยะเปิลมาเพย์บุญเมา ดาวโยกเลธาอเมริกันหนึ่งโจมเอาตุ่มเละกระบายขนมเปรี้ยวฉับนี่เฮ้ยนับเป็นนู่ประเจี๊ยนจิตใบเลียนเนี่ยเตาตาทอยเจงปีรัตเทนีปรุงปิ้งดอกทมเทงเจ้ารับสมบัติดอกจานโมเฮเมียเมียนเปี่ยต่อว่าเลยเนี่ยคลาโปโกนโตดักไดโกนเหมือนตัวเมียนแต่โกนสมเปียนเราเลยขนองเนี่ยคลาไซมนุษย์จ้าจะเรียไซประปนเติบสมราโกนหายทำไมทำไม สายประปนกบงแต่ชื่อปัวบำรองหนึ่งสำราญโกนละเนี่ยเมียนรถยนต์ก็เรียบจำทรัพย์สมบัติดอจำบักดักนองรถยนต์รุ่ยน้ำประปนโกนรุ่งเพราะเพลาจึงเอียดเป็นอาจบากบ่อบานจำในเท่ากายเมียปิกละดาลบันตันคลังเปกก็กลายเมียปิกบัญชรอกนองทงตึกลานรุ่ยน้ำประปนโกนรุ่งเจงปีหางเต่าบรรใต้ลานทั้งอ้อนุบรรตันเจงพอดปีรัตเทนีพนมเป็งพ้องก็เต้ากรมโยเทียกเมฆ ก็เต้ากรมโยเทียกเมฆเมฆจวงกำเพลิงสนาโยกลานตุกอ้อยองกาต่างอ้อลุยยุบหมกดอลประเจี๊ยนต้องใบเลียนเนี่ยนู่เต้าแต่เด็กเต้าใดกันดาวิลสายอัดบายอัดตึกจมง่ายปีรัตเทนีตรำแต่มวยเต้าใบกิโลเมตรปนอกแต่ซาแต่จำนวนมนุษย์จานเปิดดาเหม็นบานเลื่อนต่อหมกเต้กรุบกรุบรูป แกงมัดโรคเปียโง่ขมิ้นลองเปิดดาปุเปะปุปูนขมิ้นตีดาวนี้เมียนมองโอนขมายคลาตรวจปราบได้ประปนโกนระโหดดอสับไงนี่เฉลียดโอกาสดอลอนี้องกาอนุวัตกลบิดดอกเมากระควะได้เบากระทมนตรีนี้ที่เห็นหนึ่งในเมืองทมจะเอาจำจำนวนสายระบออโลกต่างอ้อดาลังกุยเรจำตามเชอล เมื่อเจ้าปรลิมไงตีดับประมวลเมษาเกิดเคยเมียนประกาศบัดโปร่งเปรียดเลอบันเตะดาปวกเมาจองพจูจอบนังดามเชอสังกรุปที่กันไล่ในจุ่มวิ่งรัฐเทนีดานเมียนสกดายจีอาถาองกาสมอัญเชิญเนติเฮียนปีอนุสนัยไตรลางเต้าสมอัญเชิญรัฐมนตรีกรุปกระทรวงโจรหมกจอชมวนาทีนี้ดับใบโจรกันรัฐเทนีพนมเป็นวิ่งจุยเรียบจำก่อสร้างจิตเราเป็นนู่ อ๋อโลกทมทมเพียจราวนเราทะเลตะนองอันเตะองกาดอยโยจรลำอย่างทวนท่าขมายกระห้องแต่เจียมนุษย์ไพรหลงวงเคล้าแอดดัมเรฟวิเชียไม่ก็มันเตรากาอันเตราจำจำนักสายนี่ก็บบูลคณีรถประย่ายเต้าดำรองจัวสมจอชมัวปราปีอดิตมุกเงียบอกรวนได้ตรองตรองดัมใบชับอเกดักโจตะกันรัฐเทนี้ หนึ่งอาบานการมุกดำในโดยพิดามเชียเวียงกะเดหาเพลียงหาทั้งไงดูชนะเวเวตเนียนะลงน้าจอชมัวรุ่ยองกาพดอลองกอมโหบเอากรุบกรอนเพลียมองกาอนุวัตกอลบัญญัติเบียดนี่แต่ปีใบไงไอเบากระโมลปุ่นเนียตีเฮียนรัฐมนตรีเนียเนียหนึ่งเนี่ยเมินขมายดาลังกุยรองจำเรตามชาวนุดักน้ำยกตบบังสำหรับชาวคติบานอย่างงี้ เราสลับอย่างจราจรเอ็ดแกนเนียกี่บันเคยอ๋อโลคลาคลาโดยจิโลกอมร้องเนี่ยนำเปียรธาปิบาลโลกบริษัทในลีเต็กเกาอ๋อหนึ่งเนียงซ้อนโลกบริษัทในโตโยงจันสวัสดหนึ่งสีเต็ก
เมเทวีซีสัจจ์โลกอดัมสนัยชายลายแปนดาราโลกเตปชิวเคงรัฐมนตรีกระทรวงโฆษณาการโลกปันสุธีอดิตรัฐมนตรีตีมวยโลกพีเทียนลายอดิตรัฐอัญญาโลกฮองทุนฮะโลกอุกยุนหนึ่งในอมจ่าซีสวัสดิ์ดวงจีวินแล้วทั้งไงที่ดับรมใบเมษาเบลีเมาดับ องค์การเจ้าบัญชีเอานำประชาชนขมายดาวสำนักดาวสถานทูตบารังจำนวนประมาณ200เนี่ยยกเจ้งตระหนักขนมปะริเวนไกลาทานลำแบกได้เมียนจงง่ายปีรวยแมทปีสถานทูตน้องจำนำประมาณ200เนี่ยนี่เพื่อจะได้เจริญมนตรีวิศวกรนิติเฮียนเวียบัญชีไอเธอประวัติรูปรุ่ยบําบายไอเนื้อตามภายในเมียนเกี่ยมันเคยนักบานสเกลโดยเจริญโลกวรรษในโตอีบุญสัว โลกเมย์เป็นเจียกาตันเจียมันไตรจันขั้วโดยเจียโลกดีบาลงโลกดีบาลานหนึ่งโลกพลายเพื่อนจะดามเวดดักน้อมเนตังอ้อนี่เจียบรรดาบรรดายกตัวจูบองกาคือนำยกต่อบังสำหรับเจ้าตังอ้อแล้วไงที่ดับประมูลเมษามาใบโรซิลดำนางรบองกาโจมกันสถานตูดบรังจับโลกอุ้งบุญฮาวประเทศรัสเซีย โลกเลื้องนั่งรัฐมนตรีกระทรวงสุขาภิบาลตรองสิริมตะมอมเลี้ยวเจมหาไซมุ่ยระบอบสมได้เสียหนุตรองหนึ่งอ้อโลกต่างอ้อเมียนรึกเปียไทยทโนจับได้สมเลียหนึ่งไทยอำนาจกุลดอกบกกลึกสถานตูดบรังต่างอ้อดัดบานยลโปรมอ้อยกรมครูนสำนักแนวขนมสถานตูดมือเยะรุ้ยบรรดาคเนี้ยเจงต่างประกวลครูนอ้อยดำนางองกาได้เมียนลานจีบมือเครื่องหนึ่งล้าน เจเอ็มซีมวยเครื่องจอดชกรองจำในมัตเวียขังเกราเปนุโลกกองสุลโรงบารังชมวดีระกบาลจูนนำนาวรรจวนตังนี้ดอลคลาวทเวียสถานตูดโลกเป็นไอตุบในมโนสัญจตนาบอลโลกบานเตมันตีเป็ดประกาศเมเลียเจมันตีเป็ดมวยดอทอมในรัฐเทนีพนมเป็ง ในชนะมาปั้นประมูลโดยจัดสปรัมเบียนเนจุมือทวนเชียงปีเมินเนี่ยเจปิเซเนจุมือทวน ดาบันดาลหมอกปีสุนเกรียมเนื้อไงดาปรมปีเมษาองกาเจงบัญชีดักนัดอ้อยบังคอมดังเนี่ยจมือตังอ้อเจงปีมันตีเป็ดเพลียมเพลียมเนื้อระบัวทวนอย่าจานปนเนี่ยกันเชยจรัดตุบครวนดาดอยเวตเนียเนี่ยคลาเมียนบองโอนเกรียบันดาเนี่ยดาเนาสำลับเหม็นตันดังครวนเมียนบองโอนริงเกรนำเจงเต้า ปัตย์ยืมมันอาจพลิกบานเราเนี่ยปีกาเอ็ดได้เอ็ดเจิงเมียนบองพระองค์ช่วยดัลเวียโดยสัตว์จนเลนดัตเตอร์เกกัดจีปีหรือใบกำนัตตาเวียอย่างไม่ได้ตะวิ่งยังควรนึกเคยให้สัวถ่าตาเราเมียนจนปีกาโดยนี้ประมาณเนี่ยเตี้ยปิ้งเตยสกมาดัตเตอร์รงตุกเวตเนียได้สาองกาเราเปลือก นรัตเทียนีพนมเป็นกองตบดาลเหมือนเรตามจอลคือตบไมฟอสได้จีอดิตกองตบขมายสไรกองตบขมายสไรเหมือนกาอบรมอย่างหมดจัดโลกเสื้องอกทั้งเป็นยอลบ่มเปะโกจุมโฮไอสกอลการในยักษ์หนึ่งเพื่อไก่จีติฮินคือเตาชิบังต่อตัวหนึ่งสตรีดับใบกาเปียจีดหนึ่งประเทศอย่างเตี้ยโลกเป็นยอลไอสกอลชิบังเอาสตรีหนึ่งมิดอรบจีดขมาย กองทัพนี่รึงปังสวดสว่างเหมือนกาต่อสู้ทนตรมหนึ่งกาลุมบากรุบแบบยางบาเปรียบเทียบจมวยหนึ่งโบโดยคือคลังเทียงปุ่นนี่องค์การเรียนโซสเกลกรุบจงจรอยขนมพนายกองทัพสาธิรณรัฐขมายองค์การสเกลจับบาถาเมเมโจลเทอร์ตีฮีนดับใบจะเปะสะอ้างเทอร์ทอมองคุยรองจำเรตามเชลรีไอโกนโกนวิ่งโจลเทอร์ตีฮีนดับใบบากประคายจึงจำครูซา เนี่ยอ๋อนี่เหมือนสเกลเพียร์เกตหนึ่งการในยักษ์ไกลเลยดิฉันเนี่ยเมียนแต่กองตัวไมฟอสมวยกวดดาวองกาเตาแต่ปรองประหยัดเตาแต่กำติกอาวุธเจือกำเพลิงเพราะกองตัวนี่เหมือนจอยอมหนึ่งสเตลเต้มูลเหตุนี่องกาอนามิกจัดบรรจุโยเทียอย่างจานเลื่อลบหมอกวัดมูลฐานเอาบริเกล้าหนึ่งมูลฐานมารวยขนองจับตั้งปีเมาพรำปรึกในทั้งไงที่ดับประมุ่ยเมษา รูยุบหมอกดอลก่อจับบังกรับบ่มเพลาสร้อยมาเลยมูลฐานบริเกล้าด้วยรุนเตะสายลางมองปรำปีปรึกในทั้งไงที่ดับปรำปีเมษามังโจลกันกับมูลฐานดังปีนึกถึงสร้อง
អង្គការបញ្ជាឲ្យសម្លាប់ចោលទាំងអស់ទាំងប្រពន្ធទាំងកូនតាំងពីព្រឹត្តិការណ៍នោះមកយើងមិនដែលបានជួបកងទ័ពម៉ៃហ្វកស្នាសូម្បីមួយអ្នកក៏ទេដែរក្រៅពីកងទ័ពម៉ៃហ្វកនោះអង្គការប្រើតកល់ល្បិចដែលចិច្ចចំចំណិចខ្សោយទាំងទីហ៊ានទាំងរដ្ឋមន្ត្រីទៅឈរតម្រៀបគ្នាជាជួរឲ្យគេយកទៅសម្លាប់ចោលដោយមិនបាច់ប្រើខ្នោះគ្នាច្រវាក់ផង នឹកនឹកឡើងគួរឲ្យខ្មាស់អៀនជាក្រៃលែងអលូនីនេះជាទីមេត្រីខ្ញុំសូមផ្អាកការអានចម្ពោះទី8តត្រាំណេសិនចាំថ្ងៃក្រោយសូមលើកយកមកអានបន្តថ្ងៃនេះសូមជម្រាបលាបាទ កម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយលោកសាឡុតសហើយប៉ុលពតដែលទទួលមនោគមវិជ្ជាម៉ៅនិយមក្នុងចន្លោះឆ្នាំ1978ដល់ចុងឆ្នាំ1983ដែលក្រោយមករបបនេះបានដួលរលំជំនួសមកវិញដោយរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលត្រូវបានគេដឹងថាទទួលឥទ្ធិពលពីប្រទេសវៀតណាម នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបានត្រូវគេបាញ់ប្រមាណថាពលរដ្ឋខ្មែរប្រមាណជាជាង3លានអ្នកត្រូវបានស្លាប់ដោយការសម្លាប់និងបង្អត់អាហារហើយរហូតមកដល់ពេលនេះយុត្តិធម៌សម្រាប់ពលរដ្ឋដងគ្រោះនិងគ្រួសាររបស់គេនៅមិនទាន់ទទួលបាននៅឡើយ បាទទោះជាសាលាក្តីខ្មែរក្រហមដែលបានព្រមព្រៀងគ្នារវាងរដ្ឋាភិបាលខ្មែរជាមួយនឹងអង្គការសហប្រជាជាតិដើម្បីកាត់ទោសលើមេដឹកនាំជាន់ខ្ពស់ក្នុងរបបនោះក្តីប៉ុន្តែការស្វែងរកយុត្តិធម៌ក្នុងតុលាការនេះបានត្រូវអន្តរជាតិរិះគន់សាលាក្តីខ្មែរក្រហមមិនអាចស្វែងរកយុត្តិធម៌ជូនពលរដ្ឋខ្មែរបានឡើយដរាបណារដ្ឋាភិបាលខ្មែរនៅបន្តជ្រៀតជ្រែកផ្នែកនយោបាយនៅក្នុងសាលាក្តីនោះចំណុចថ្ងៃនេះដែរនាងខ្ញុំសវណ
rằng lô ban một bầm rác ca nơi khăn nông bởi tế khám ái. Nhi chân năng bụi bọn bởi bộ đời chất sập rạm nụ, hãy ai kia xa ní lô gặp sơ xế bì hết ca để bàn cát lăng nơi khăn nông chân năng bụi bọn bởi bộ đời chất sập rạm. Chà chị bọn tò từ tiết ní xôm lô nền niếng tạm đàn sạch đập đôi. ต่อเติมไงดับปรำปีเมษามหาโจกเจริตรัยนี้มีลักษณะกูอัคลาจังคลังขนงจันลอกเปิลเตียงตอดสำเลงลอนช่วยในกรอบรบกัดมรอยปรำปีมิลิไมต์นังกรอบกำเพลิงทงมรอยปรำมิลิไมต์บานให้ทิพย์สงบสงัดในริตรัยในจ้องระดับกระดังนี้กรอบกำเพลิงประให้ปรำรอยกรอบบานบรรจงสำเลงกระลุดปีเลอกระบาระบอกเชิงให้ประตูใบแต่ปีแต่ปีลือโซยังคลังในขนงกรงปรำปิ้งได้มีน ประชีพบรอดรูนเอยังจะด้านเลยหลบเป็นบริตรัยบรรดาสหเสวกระบอกขยมหนึ่งขยมตัวบานอัดงงงุ้ยจมวยหนึ่งกรมกะกบาดกระหอมอันตรจีดดับใบบำราจีเนะบอกปลายสำรับบรรดาประชีพบรอดในขนมปีกรงได้มีบำนองโจลมกจรกเก้าในขนมดมันจุมโรคได้เกลียบจำลายอย่างประหยัดประหยัลในขนมสันทากีเลือพนุ่มได้จีสันทากีดัดทงมุ้ยได้ตุกสำรับปุ๊บผิวบอดเต ตั้งปิดไงมาสลมาแล้วประชิดชนเนื้อดำบ้อนจีกรงเพียขังเจิงจีจราอันปอนเนี่ยบานสำรับโจลหมกกันดาดทินียังกอกอเดินน้อมจวบหมกจีมุ้ยปุ๊กเก้เนื้อขาอาหมวยบังวัดโต้หนึ่งวัดท็อปมีดำไลติดด้วยสุดสั้นตึกหมกสลดสละไก่พเนจบังฮันเอาเคยเนื้อกาเพคลาดปุ๊กวีหมกดอลกิโลเมตรเลยประมวยหายปุ๊กวีบานหมกดอลกิโลเมตรเลยบุญหาย ปุ๋ยคือปุ๋ยขมายกระห้องได้เกจมูระบอกเก๋บ้านหมกน้อยมุนกองตอกระบอกลูนติดติดในทั้งไงตีมวยใครมากระราชนำมือปอนประมุ่นเลยจะสปรัมเวลีเมาบุยอัตรีดก็ปุ๋ยขมายกระห้องบ้านจับประดามทัวร์กาวีหลบจิตูเต๋อดำใบวีดันทามจกติกรงพนมปิงกำเพลิงทงเต็งอ้อระบอกเนี่ยปัดในวัดในติดขังเจิงขังกัดขังเล็ดนึ่งขังตะบงบ้านบ้านสันทบลือโซโดยอรันเตะหมกเลยติกรงพนมปิงในเปิลได้ปุ๋ยอดดำสินในซาเทระนารอดขมายกำปุ่งประรุปปิธีบนโจลชนำสกอล ដោយការជប់លៀងអាហារដែលគេបរិភោគនៅវេលាពាក់កណ្ដាលអាធ្រាត្រក្នុងយប់ថ្ងៃបុណ្យអែលយ៉ាងសប្បាយរីករាយតាំងពីថ្ងៃនោះមកការឡោមព័ទ្ធទីក្រុងរបៀបមុខដំកាត់បានរួមរិតថែមទៀតជារៀងរាល់ថ្ងៃពួកខ្មែរក្រហមក៏បានតាំងនៅយ៉ាងរឹងមាំនៅត្រើយខាងកើតទន្លេមេគង្គទល់មុខនឹងក្រុងភ្នំពេញ
ហើយគ្រប់ការប្រឹងប្រែងរបស់កងអាកាសចរនិងកងកំភ្លើងធំរបស់រដ្ឋាភិបាលគ្មានបានប្រយោជន៍អ្វីទាំងអស់ចាប់តាំងពីខែកុម្ភៈពួកខ្មែរក្រហមបានកាន់កាប់មាត់ច្រាំងទន្លេមេគង្គខាងក្រោមទីក្រុងភ្នំពេញដោយកាត់ផ្តាច់អស់ខ្សែបណ្តាញសម្រាប់គ្រប់គ្រងស្បៀងអាហារនិងគ្រាប់រំសេវមករដ្ឋធានីនៅពេលនោះពួកអាមេរិកកាំងក៏បានជួលយន្តហោះដេសេ8និងសេ103នៅក្នុងចំនួន40គ្រឿង ក្នុងមួយថ្ងៃដើម្បីដឹកអង្គមកផ្ដល់ឲ្យប្រជាជននៅទីក្រុងភ្នំពេញដែលត្រូវឡោមព័ទ្ធនិងដឹកអាវុធឲ្យកងទ័ពសាធារណរដ្ឋខ្មែរដោយប្រថុយនឹងគ្រោះថ្នាក់យ៉ាងច្រើនពីគ្រប់ទិសពាក្យចចាមអារ៉ាមបានលេចឮសុសសាយថាពួកខ្មែរក្រហមខូខើណាស់ពួកគេសម្លាប់ពួកទាហានដែលធ្លាក់នៅក្នុងកណ្ដាប់ដៃគេរួមទាំងគ្រួសាររបស់អ្នកទាំងអស់នោះផងពួកគេបាននាំមនុស្សទាំងក្រុមទាំងក្រុមចូលព្រៃ ប្រកាសណាស់យើងមិនសូវជឿដំណឹងដែលនិយាយតគ្នាទាំងនេះទេព្រោះវាហាក់ដូចជាបំផុសឡើងដោយការឃោសនារបស់រដ្ឋាភិបាលយើងគិតថាប្រជាជនខ្មែរពួកគេពុំអាចប្រព្រឹត្តដូច្នេះចំពោះជនជាតិគេទេចាប់ពីពេលនោះទៅជ័យជំនះគឺនៅចិត្តគេបង្កើយហើយអត្ថប្រយោជន៍ផ្នែកចិត្តសាស្ត្រអ្វីខ្លះដែលអាចឲ្យពួកគេប្រព្រឹត្តដូច្នេះ ប៉ុន្តែខ្ញុំបានជួបស្ត្រីម្នាក់នៅអរិយសត្តដែលស្ថិតនៅមាត់ច្រាំងទន្លេមេគង្គទល់មុខក្រុងភ្នំពេញនាងបាននិយាយថានៅពេលពួកខ្មែរក្រហមចូលមកជិតដល់នាងបានឡើងលើដើមឈើមួយហើយសឹកចិត្តទ្រាំទ្រឲ្យអង្គរងខំចុះជាជាងចុះមកដីនាងបានត្រូវធ្វើឲ្យភ័យខ្លាចយ៉ាងខ្លាំងនៅទង្វើដែលនាងបានឃើញកើតឡើងនៅក្រោមដើមឈើដែលនាងពួន ក្មេងៗត្រូវបានគេចងសន្ធឹងរួចទាញផ្ដាច់ដៃជើងក្មេងមួយចំនួនត្រូវគេសម្លាប់ដោយយកឈើស្រួចដោតពីគូទៅថ្ងៃទី13ខែមេសាជាថ្ងៃចូលឆ្នាំថ្មីតាមប្រពៃណីខ្មែរគឺដាច់ឆ្នាំខាលឈានចូលឆ្នាំថោះហើយម្នាក់ៗក៏នាំគ្នាទស្សន៍ទាយពីជោគវាសនារបស់ឆ្នាំនេះទៅតាមការយល់ឃើញរៀងៗខ្លួន មនុស្សជាច្រើនហាក់ដូចជាពិផលថាសម័យកាលមួយបានខិតមកជិតដល់ហើយប៉ុន្តែរឹកជាមិនខ្វល់ចិត្តដោយចេតនាទៅវិញនោះគឺករណីពួកនិស្សិតដែលខ្ញុំជាអ្នកដឹកនាំមណ្ឌលស្នាក់អាស្រ័យរបស់ពួកគេដែលពួកគេបានរៀបចំអបអរបុណ្យចូលឆ្នាំថ្មីជាមួយការលេងល្បែងនិងការរួមកំសាន្តតាមប្រពៃណីខ្មែរ រដ្ឋាភិបាលបានប្រកាសដាក់ប្រទេសជាតិស្ថិតក្នុងភាពអាសន្នហាមឃាត់គ្រប់ពិធីសប្បាយរីករាយនិងឲ្យមន្ត្រីក្រសួងទាំងអស់បើកធ្វើការដោយខានមិនបាននៅក្នុងឱកាសចូលឆ្នាំថ្មីនេះប៉ុន្តែតើគេអាចធ្វើផ្ទុយនឹងប្រពៃណីបានទេលេខាធិការរបស់ខ្ញុំបាននិយាយនឹងខ្ញុំជាឯកជនថា រដ្ឋាភិបាលក៏អក្រក់ដូចពួកខ្មែរក្រហមដែរព្រោះមិនគោរពទម្លាប់ជាប្រពៃណីរបស់យើងនៅថ្ងៃច័ន្ទទី14ខែមេសាឆ្នាំ1975នាវេលាប្រហែលជាម៉ោង9ព្រឹកយន្តហោះមួយគ្រឿងរបស់កងទ័ពអាកាសចរខ្មែរបានទម្លាក់គ្រាប់បែកពីគ្រាប់ទៅលើអគ្គសេនាធិការកងទ័ពនៅក្នុងក្រុងភ្នំពេញ បន្ទាប់ពីការចាក់ចេញរបស់បណ្ដាមេដឹកនាំដែលបានជួបប្រជុំវិសាមញ្ញនៅទីនោះតែ២-៣នាទីប៉ុណ្ណោះនេះជាសញ្ញាទីបញ្ចប់ហើយសំឡេងផ្ទុះនៃគ្រាប់បែកដែលបណ្ដឹងខ្លួននេះបានបញ្ឈប់ការសប្បាយក្អាកក្អាយក្នុងពិធីបុណ្យលួចលាក់ទាំងអស់បំរាមកោចមួយ២៤ម៉ោងលើ២៤ម៉ោងត្រូវបានប្រកាសឡើង ប៉ុន្តែវិធានការនេះពុំអាចប្រព្រឹត្តទៅគ្រប់ជ្រុងជ្រោយឡើយដោយហេតុថាអ្នកភៀសខ្លួនទាំងក្រុមទាំងក្រុមដែលក្នុងនោះមានទាហានរត់ចោលជួរនៃកងទ័ពសាធារណរដ្ឋខ្មែរយ៉ាងច្រើនបានចូលលោកឡំផងបានសម្រុកចូលស្របពីគ្រប់ទិសដោយធ្វើឲ្យរំខានដល់ការដឹកកងទ័ពជំនួសទៅកាន់សមរភូមិថែមទៀតកងទ័ពដែលនៅសល់បានសាកល្បងកំណត់ឲ្យអ្នកភៀសខ្លួនទាំងនេះស្ថិតនៅតាមជាយជាទីក្រុង ប៉ុន្តែគ្មានបានផលអ្វីទាំងអស់ប្រហែលលើម៉ោង10ព្រឹកយើងបានដឹងថាពួកអ្នកបដិវត្តបានកាត់ផ្តាច់ផ្លូវដែលភ្ជាប់ពីទីក្រុងភ្នំពេញទៅអាកាសយានដ្ឋានពោធិ៍ចិនតុងដែលនៅឆ្ងាយពីគ្នាតែជាង12គីឡូម៉ែត្រប៉ុណ្ណោះគ្រាប់រកែតបានចាប់ផ្តើមធ្លាក់មកលើទីក្រុងឡើងវិញដោយភ្លៀងដោយធ្វើឲ្យកើតមានការភ័យស្លន់ស្លោ នឹងការតក់ស្លុតយ៉ាងខ្លាំងនៅថ្ងៃអង្គារទី15មេសាការហុំព័ទ្ធបានត្រូវបង្រួមកាន់តែមកគៀកទីក្រុងថែមទៀតអគិភ័យដ៏ធំសម្បើមជាច្រើនបានធ្វើឲ្យមានពន្លឺរន្ទាលនៅតាមជាក្រុងគឺកន្លែងស្តុកប្រេងឥន្ធនៈនៅទិសខាងជើងរោងចក្រធ្វើស្បែកជើងមួយនៅទិសពាយ័ព្យថ្ងៃពុធទី16វេលាព្រឹក
ការប្រកាសបំរាមគោចរថ្មីលើកនេះមក 46 ម៉ោងម្នាក់ម្នាក់ដឹងយ៉ាងច្បាស់ពីភាពធ្ងន់ធ្ងរបំផុតនៃស្ថានភាពសឹកនៅទិសខាងជើងពួកខ្មែរក្រហមបានមកដល់គីឡូម៉ែត្រលេខ 6នៅទិសខាងត្បូងពួកគេបានឆ្លងកាត់ស្ពានព្រះមុនីវង្សនៅទិសខាងលិចពួកគេបានមកដល់មាត់ច្រកទីក្រុងទន្ទឹមនឹងពេលព្រះសង្ឃ ប្រហែលម៉ោង 6:00 ក្បាលព្រលប់គេដឹងថាពួកទាហានរដ្ឋាភិបាលបានបោះបង់ចោលសមរភូមិខាងជើងហើយកងរថក្រោះបានដកថយមកពង្រឹងស្ថានភាពនៅក្បែរស្ថានទូតបារាំងដែលការឆេះរោងចក្រជាច្រើនបានធ្វើឲ្យផ្ទៃមេឃឡើងក្រហមច្រាលឆ្ពោះមកទិសខាងត្បូងឃ្លាំងផ្ទុកគ្រាប់រំសេវបានផ្ទុះឆេះទៅទិសខាងលិច ខណៈប្រតិភូកាកបាទក្រហមអន្តរជាតិបានសម្រេចចិត្តរៀបចំតំបន់ជំរកមួយនៅសន្តាគារលើភ្នំក្នុងគោលបំណងជួយសង្គ្រោះជីវិតប្រជាពលរដ្ឋស៊ីវិលរដ្ឋាភិបាលក្រុងភ្នំពេញបានជំទាស់រឿងនេះយូរយារមកហើយបន្ទាប់មកបានសម្រេចយល់ព្រមនៅពេលរសៀលថ្ងៃទី 16 មេសាពីទីក្រុងប៉េកាំងសម្រេចសេះនុបានប្រឆាំងជំទាស់ចំពោះសំណើនេះដូចគ្នា នៅព្រឹកប្រហែលថ្ងៃទី17ខែមេសាឆ្នាំ1975បុគ្គលិករបស់កាកបាទក្រហមដែលទន្ទ្រានដោយវងអ្នកភៀសខ្លួនលែងអាចទទួលអ្នកណាម្នាក់ទៀតហើយភ្លាមនោះប្រហែលនៅម៉ោង 7:30នាទីព្រឹកវងមនុស្សបានបាត់ស្រមោលអស់នឹងចំនួនដោយភៀសស្ងប់ស្ងាត់មួយគួរឲ្យថប់អារម្មណ៍ កងរថក្រោះដែលស្ថិតនៅក្បែរស្ថានទូតបារាំងបានធ្វើចលនាឆ្ពោះមកកណ្ដាលរដ្ឋធានីដើម្បីរៀបជារបាំងនៅខាងមុខវិហារកាតូលិកនិងវិទ្យាល័យដេកាត់កណ្ដុងតម្រង់ឆ្ពោះទៅទិសខាងជើងពីគេហដ្ឋានរបស់អេវ៉ាជាលោកសង្ឃកាតូលិកដែលស្ថិតនៅទល់មុខសន្តិការគីលើភ្នំមិត្តភក្តិទាំងឡាយរបស់ខ្ញុំនិងរូបខ្ញុំផ្ទាល់បាននាំគ្នាពិនិត្យមើលការប្រជុំពពែពពូនគ្នានៃវងមនុស្សមួយក្រុមធំ ដែលក៏ជារូបរាងឡើងនៅក្បែរស្ថានទូតបារាំងតើពួកខ្មែរក្រហមកំពុងស្នើសុំការជួយជ្រោមជ្រែងពីស្ថានទូតបារាំងដើម្បីចរចាការសុំចាក់ចេញរបស់កងទ័ពសាធារណរដ្ឋខ្មែរមែនឬមួយស្របក់ក្រោយមកមនុស្សស្លៀកពាក់ខ្មៅមួយក្រុមបានបង្ហាញរូបរាងឡើងយ៉ាងច្បាស់យុវជនក្មេងៗដែលមានសក់វែងៗមានរោមជុំវិញមនុស្សអាកំបាំងម្នាក់ដែលមានមុខមូលក្រឡំគ្មានអាវុធពាក់អាវប៉ូលុញពណ៌ខ្មៅ យើងទាំងអស់គ្នាសន្និដ្ឋានថាមនុស្សនោះជាពេសកជនម្នាក់របស់ខ្មែរក្រហមដែលមកដើម្បីចរចាពីការចោះចាញ់របស់រដ្ឋាភិបាលពលរដ្ឋខ្មែរដែលរស់នៅតាមបណ្ដោយមហាវិថីព្រះមុនីវង្សដែលជាផ្លូវអ្នកហែហមមួយក្រុមតូចប្រថុយដើរមើលនៅលើចិញ្ចើមថ្នល់បានត្រូវធ្វើឲ្យធូរស្រាលក្នុងចិត្តដោយឃើញអ្នកឈ្នះចូលមកដោយគ្មានការបង្ហូរឈាមបន្ទាប់មកពួកគេក៏បានស្រែកអបអរសាទរយ៉ាងទាំងខ្លាចគេ នៅពេលដែលមនុស្សស្លៀកពាក់ខ្មៅមកដល់សន្តាគារលើភ្នំរត់ក្រោះមួយផ្នែកដែលពង្រឹងស្ថានភាពនៅចន្លោះជាង50ម៉ែត្រពីនោះបានធ្វើចលនាចូលទៅជ្រៅមកក្នុងទីក្រុងភ្នំពេញប្រកបដោយឆន្ទៈប្រយុទ្ធដដែលនៅពេលដែលរត់ក្រោះឯទៀតបានលើកទង់ជ័យសទីហានដែលនៅលើរត់ក្រោះទាំងអស់អ្នកបើកបរទាំងអស់ទាំងអ្នកបាញ់បាននាំគ្នាចុះមកដីហើយរត់ទៅរកជួបអ្នកឈ្នះ ដោយទះដៃអបអនិងអោបរឹតពួកនោះមនុស្សអាកំបាំងដែលស្រែកអបអដោយវងមនុះរពេះរពោះបានឡើងជិះលើរថក្រោះមួយក្នុងចំណោមរថក្រោះទាំងនោះហើយបើកតម្រង់មកកណ្ដាស់ទីក្រុងពេលដែលក្របកំភ្លើងយន្តមួយគ្រាប់ប៉ុនប៉ងបញ្ឈប់ដំណើរវាប្រកបដោយសេចក្តីក្លាហានមនុស្សនេះបានចុះពីលើរថក្រោះហើយដើរចេញទៅតែម្នាក់ឯងដោយគ្មានកាន់អាវុធទៅជួបទីហានទាំងនោះ ដែលគាត់បានដកហូតអាវុធទាំងអស់ដោយសារតែសម្ដីផ្អែមល្ហែមរបស់គាត់ពេលនោះគឺជាការសប្បាយរីករាយជាទូទៅនៅទីបំផុតសង្គ្រាមបានត្រូវបញ្ចប់មនុស្សទាំងអស់បានអោបរឹតគ្នាទៅវិញទៅមកដោយត្រេកអរសប្បាយសម្រាប់យើងដែលជាជនជាតិបរទេសនេះគឺជាការប្លែកក្នុងចិត្តទាំងស្រុងសង្គ្រាមមួយដែលមានលក្ខណៈខូខើដែលសម្លាប់តែបងប្អូនឯងហើយដែលមានរយៈពេល 5 ឆ្នាំបានត្រូវបញ្ចប់ដែលក្នុងរយៈពេលនោះគេមិនទុកជីវិតឲ្យអ្នកណាទាំងអស់ ទាំងខាងម្ខាងក៏ដូចម្ខាងទៀតតើយុទ្ធជនបដិវត្តន៍ដ៏អស្ចារ្យទាំងនោះមានចំនួនតិចតួចម្លេះការផ្លាយក្នុងចិត្តរបស់យើងរឹតតែកើនឡើងថែមទៀតដោយយើងមើលឃើញឡានជីប 2 គ្រឿងបានមកដល់
ចាប្រវត្តិថ្ងៃ 17 មេសា 1975 នេះនៅមានតសំរងចាំស្ដាប់ក្នុងកម្មវិធី